1 ដល់ទី1ចាប់ផ្ដើមក្នុងការប្រកួតឥឡូវនេះចាប់ផ្ដើមហើយបង្គោលខៀវកីឡាករបើហុនណាហ្វីធាក់ឆ្វេងរបស់ដំចង់តើដំចង់អាចផ្ដួលកីឡាកររូបនេះបានដោយកីឡាករឡាត់វីក្នុងការប្រកួតកាលពីសប្ដាហ៍មុនបានឬទេអូអាដួលថែមបានលឿនមែនតើកីឡាករកែដំចង់បាទសូមសរសើរបើកឆាកមកប៉ុណ្ណឹងហើយបងប្អូនទៀះដៃមួយទៀតឲ្យខ្លាំងទាំងអស់គ្នាបាទតតឆ្វេងរបស់កីឡាករណាហ្វីតតស្ដាររបស់ណាហ្វីបងបាទមកគោខៀវមកវាលំងរំចង់ធ្វើពងើយរំចង់ចលោជើងសេះមួយអបាញ់មែនតតឆ្វេងមកដំហឹងផត់តតមកស្ដាំមកដំហឹងសងដូចគ្នារំចង់ថាអីកីឡាករណាហ្វីតាចូលតតជើងស្ដាំឆ្វេងយកអូអាយ៉ាអីយេដល់ថាលំងនិយាយថាមិនទេអាចជើងក្រៅហ្នឹងបាទហឹងថាមិនដែរអូលវែមកជុំរំចង់ប្រហែលជាអត់ចេះទេមកទៅបានលវែបើឌឺរំចង់យ៉ាងហ្នឹងធាក់ស្ដាំមួយកីឡាករណាហ្វីធាក់ស្ដាំសងរបស់រំចង់រំចង់ធាក់ការពារខ្លួនឥឡូវនេះកីឡាករណាហ្វីដូចជាមិនចេះក្បាច់កូនច្រើនមែនតើឆ្វេងរបស់កីឡាករដំចង់ស្ដាប់របស់កីឡាករណាហ្វីហើយយ៉ាតតជើងចេញក្រៅមួយកីឡាករណាហ្វីដូចជាបញ្ញាបញ្ញាទៅស្រុកមួយយ៉ាងម៉េចទេបាទទស្សនិកជនហើយតតជើងឆ្វេងរបស់ណាហ្វីអូយសាយកាយសងបោកមួយស្ដាំចូលរបស់កីឡាករណាហ្វីឆ្វេងរបស់ណាហ្វីធាក់ការពារខ្លួនរបស់ដំចង់រំចង់អត់តាន់បានសងអីទេបាទគេថាសដងទៅសងគ្នាសិនមើលអត់ប្រញាប់ទេណាហ្វីដាចូលកាយរបស់រំចង់មួយអោបមួយរបស់រំចង់កាច់កកជង្គង់ឡើងរៀងខ្លួនអូយឡើងចំប្រដាប់ការពាររបស់ណាហ្វីដល់ហើយបាទអធិស្ឋានសុំធីសិនបាទឲ្យអាញាកដាលកំពុងតែមើលបច្ចេកទេសបាទសម្រាក្រាបសុំសរសើរសម្រាប់បូខៀវគាត់តែអាញាកដាលដាក់ដៃចុះអីតែម្ដងមិនចិត្តទេសម្រាប់គុំគួននេះបងប្អូនឥឡូវនេះលោកអញ្ញាកណ្ដាលកំពុងតែសម្រួលអាយ៉ាបតរបស់កីឡាករហុនណាហ្វីប្រកួតបន្តបាទអីទេហុនណាហ្វីអីទេអធិស្ឋានផងមិនចង់តតចង់បានប្រាំការពារទេឆ្វេងរបស់ណាហ្វីអូយលយម៉ែលយលយ9អូយកែងចូលរបស់ណាហ្វីនេះចាំមិនឲ្យនឹងចង់អូយកែងសងវិញមើលវាយវាយម៉ែអេទឹកទី1សងនឹងចង់ថាខ្ញុំចង់មិត្តភាពមិនបានដណ្ដើមខ្សែក្បាត់ទេរំចង់ចាប់ដានបុជ្រលហើយរំចង់ចាប់ដានបុជ្រលហើយឲ្យរំចង់ចាប់ដានបុជ្រលមានរឿងធ្វើឡើយណាហ្វីហើយអត់តស្គាល់រំចង់នេះឥឡូវណាហ្វីក្របតាបន្តទី1នេះច្បាស់ម្ដាយអូយម្ដាយឆ្វេងល្អណាស់បាទតែហាមវាពីក្រោយអាយ៉ាលបោស្មាយលបោស្មាយវាយចាំស្មារួមមួយសិន2 3 4ណាយបាទ7អមាញ់មាញ់វាយមកដៃចាំស្មាល្អណាស់អត់អីទេចាប់ប្រកួតបន្តតកាប្រកួតទឹកទី1រំចង់យ៉ាងម៉េចហើយឆ្វេងមកដៃចូលដូចគ្នាណាហ្វីដែរចូលណាហ្វីណាហ្វីមកវាលោកស្ដាំចូលមករំចង់ណាហ្វីស្ដាំទៀតជង្គង់ឡើងស្ដាំកាច់មួយរុញកាច់មួយទៀតអោបបែមួយអញ្ញាកណ្ដាលជួយមើលប្រយ័ត្នចាំប្រាប់ការពារជង្គង់ឡើងរបស់ណាហ្វីណាហ្វីអាចាប់ទឹកទី1ដែរលោកអញ្ញាកណ្ដាលហើយទឹកទី2តំណាងតាមខ្សែក្រវ៉ាត់របស់ស្របៀកម្ពុជាទឹកទី2ទឹកទី2គោលក្រហមកែរំចង់មកគោលគៀវកីឡាករអាឡម៉ង់បាទជើងឯក K1 3សម័យហើយរៀងខ្លួនហើយស្ដាំពីរំចង់រំចង់ដើរចូលជុំគុំស្ដាំមួយអូហូយអត់អីទេមិនចាយក្បាច់ឯកញ្ញាកែស្ដាំរបស់រំចង់អបគ្នារំចង់អបជាប់លោកយឹមសខមបែកអរគុណដល់ស្រាបៀកម្ពុជាស្រាបៀជាតិមោទនភាពជាតិបាទដួលទៅហើយកលាកអាឡម៉ង់រូបនេះចេះគ្រប់ក្បាច់បាទអត់បានទេបាទតាត់ក្រោមប៊ីឡាកោហានីហានាពីអោកនេះកាច់ប្រមោកអត់ទួទេកែងស្ដាំរបស់រំចង់គាត់ស្ដាំអេមិនចឹងមកមកយើង2 3លំងកំពើមកលំងកំពើ5 6 7 8 9 10បាទ
ចាំមើលយ៉ាងម៉េចវិញតោះទៅជាប្រវត្តិជើងខ្លួនឯងបាទអូហូស្ដាយណាស់បាទការប្រកួតនេះកំពុងតែល្អមើលផងបាទគឺផ្លាប់ជើងបាទសម្រាប់កីឡាករហានីហានាហ្វីសញ្ជាតិអាល្លឺម៉ង់ បាទសោះស្ដាយមែនតើបាទរូបភាពយឺតៗម្ដងហើយម្ដងទៀតបាទកន្លែងហ្នឹងគឺដូចជាយ៉ាងមិនទេបាទជាទីមេត្រីយើងបានធ្វើសម្រាប់កម្ពុជានេះហាក់ដូចជាមិនអស់សមត្ថភាពសោះសម្រាប់កម្ពុជាក្នុងការប្រកួតរបស់គេកែរំចំទោះបីជាទទួលបានលទ្ធផលយ៉ាងណាក៏ដោយក៏កែរំចំមិនបានអស់ចិត្តដែរសម្រាប់ការប្រកួតនៅលើសង្វៀនពីព្រោះថាមិនបានទទួលគូប្រកួតដោយចំណាត់ដាច់នឹងជំពងកៃរបស់ខ្លួនដូច្នេះការប្រកួតនេះយើងជឿជាក់ថា មានការគូកងឡើងវិញរវាងកីឡាករទាំងពីរនៅក្នុងកម្មវិធីប្រដាល់រាជបុត្រនៃអាណាចក្រខ្មែរនៃខេត្តណាមួយជាមិនខានអ្វីដែលយើងមិនអស់ចិត្តបំផុតសម្រាប់ការប្រកួតតាំងពីទឹកទីមួយរហូតដល់ទឹកទី3យើងឃើញថាកម្លាំងនៃការតស៊ូវាយឆ្វេងឆ្នាំរបស់បង្គោលខៀវបាទសួរខ្លាំងមែនតែតំងសម្រាប់ការប្រកួតនេះបាទចូលរហូតបាទសម្រាប់ការប្រកួតរបស់គេក្នុងមួយទឹកមួយទឹកជាលទ្ធផលនេះសូមស្វាគមន៍ឲ្យបានខ្លាំងៗ ជូនដល់កីឡាករម្ចាស់ឆែកវត្តរាជកម្ពុជាសម្រាប់ឆ្នាំ2013កែវរំចំបង្គោលក្រហមខ្ញុំបាទសូមអរគុណក្រុមអាជីវកម្មជួយសាកិនបៃជូនដល់អាយដល់ម្ដងថ្ងៃនេះតែមើលបាទប្រធានសហព័ន្ធកីឡាប្រដាល់កម្ពុជាបាទផ្ដល់កិត្តិយសឡើងលើសង្វៀនរបស់យើងបាទដើម្បីបំពាក់ខ្សែក្រវ៉ាត់ជូនទៅដល់កីឡាករបង្គោលក្រហមកែវរំចំបាទយើងសោកស្ដាយបំផុតបាទសម្រាប់កីឡាករបង្គោលខៀវដោយរំពោះខ្លួនឯងក៏អិលនៅលើសង្វៀន បាទដូច្នេះការរំចំបាទសូមការរំចំរងចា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 ំអ្នករងចាំបាទមួយនឹងបាទសូមអបអរសាទរម្ចាស់ខ្សែក្រវ៉ាត់ស្រាបៀនកម្ពុជារាជបុត្រអាណាចក្រខ្មែរការរំចំ 2013អនុញ្ញាតផ្លែមកគុណដល់ក្រុមហ៊ុនស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិស្រាបៀរដំបូងគេបង្អស់ដែលបង្កើតឡើងដោយប្រជាពលរដ្ឋកម្ពុជាចៃរង្វាន់ ប៉ុតូប្រាប់គ្រឿងជារៀងរាល់ថ្ងៃរហូតដល់អ្នកអស់ពីស្តង់នៅក្រៅនោះយើងមានសេវាអូនសេវាទេវីតគុណភាពចំណាត់ដាក់លេខ1តែបៃតងខេត្តតែនិងក្រុមហ៊ុនហុកដាហុកដាទ្រីសម្រាប់ក្រុមហ៊ុនហុកដាផ្ដល់ជូនតែប្រាក់បាត់ឲ្យមើលរៀលជូនទៅដល់អ្នកផ្ដួលគូប្រកួតឬក៏ឈ្នះសម្រាប់ការប្រកួតនៅក្នុងការប្រកួតគូនីមួយៗផងដែរបាទជាឃើញហើយសម្រាប់ការប្រកួតនៅក្នុងរាត្រីនេះរាជបុត្រនៃអាណាចក្រខ្មែរកីឡាករកម្